ការសំខាន់របស់មហាគម្រោងផ្លូវមួយខ្សែក្រវាត់មួយគឺការរៀបចំនៃគម្រោងអភិវឌ្ឍន៍និងការវិនិយោគនៅទូទាំងតំបន់អាស៊ីបូព៌ាមជ្ឈមបូព៌ានិងអឺរ៉ុបក្នុងគោលបំណងដើម្បីពង្រីកនិងពង្រឹងវត្តមាននៃឥទ្ធិពលជាសកលរបស់ប្រទេសចិន ប្រទេសអ៊ីរ៉ាក់ស្ថិតនៅក្នុងចំណោមដៃគូជាច្រើននៅក្នុងមហាគម្រោងមួយនេះ អ្នកនាំពាក្យក្រសួងការបរទេសចិនបានប្រាប់សារព័ត៌មាន AFP ថាទីក្រុងបាក់ដាតគឺជាដៃគូសហប្រតិបត្តិការដ៏សំខាន់ហើយគម្រោងនេះនឹងជួយឲ្យប្រទេសអ៊ីរ៉ាក់កសាងឡើងវិញនូវសេដ្ឋកិច្ចរបស់ខ្លួនលើក្រោមគម្រោងប្រេងសម្រាប់ការសាងសង់ដែលបានចុះកិច្ចព្រមព្រៀងកាលពីឆ្នាំ2019ហិរញ្ញវិទ្យានសម្រាប់ការចំណាយលើការសាងសង់ក្នុងប្រទេសអ៊ីរ៉ាក់នឹងត្រូវបានដោះដូរជាការលក់ប្រេងចំនួន 14% ក្នុងឆ្នាំ2021នៃការនាំចេញសរុបនៅក្នុងឆ្នាំ2021អ៊ីរ៉ាក់បានក្លាយជាដៃគូពាណិជ្ជកម្មលេខ1របស់ចិននៅក្នុងតំបន់មជ្ឈមបូព៌ានិងជាអ្នកផ្គត់ផ្គង់ប្រេងធំជាងគេទី3បន្ទាប់ពីអារ៉ាប៊ីសាអូឌីតនិងរុស្ស៊ីយ៉ាងណាមិញបណ្ដាប្រទេសលោកខាងលិចជាច្រើនបានរិះគន់ទៅលើការផ្ដល់មូលនិធិនេះថាជាការបង្កើតគំនាប តម្រូវឲ្យប្រទេសក្រីក្រដូចជាអ៊ីរ៉ាក់ពឹងផ្អែកជាខ្លាំងទៅលើប្រទេសចិនដោយសារបំណុលក្នុងរូបភាពនៃការសហការអភិវឌ្ឍនេះយោងតាមរបាយការណ៍របស់សាកលវិទ្យាល័យហ្វូដិនរហូតមកដល់ឆ្នាំមុននេះប្រទេសអ៊ីរ៉ាក់បានទទួលយកការវិនិយោគជាទឹកប្រាក់ចំនួន10,000,000,000ដុល្លារពីចិនរួចមកហើយបច្ចុប្បន្ននេះប្រទេសចិនបានចូលរួមក្នុងការសាងសង់ជាច្រើនមានដូចជារោងចក្រប្រេងនិងព្រលានយន្តហោះជាដើមហើយបានបន្តសន្យាថានឹងផ្តល់ហិរញ្
ក្រុមហ៊ុនសំណក់ក្នុងស្រុកខ្លះដែលមានទំនាក់ទំនងនយោបាយបានយកឱកាសនេះប្រមូលយកការវិនិយោគពីរដ្ឋឬគម្រោងការសាងសង់អត្តប្រយោជន៍ជាច្រើនដែលបណ្ដាលឲ្យបំណុលចិននេះកាន់តែកើនឡើងឥទ្ធិពលរបស់ចិននៅអ៊ីរ៉ាក់ក៏បានបង្ហាញឲ្យឃើញផងដែរក្នុងជីវិតប្រចាំថ្ងៃដោយសារ ទីផ្សារនៅក្នុងតំបន់ឥឡូវនេះសម្បូរហូរហៀរទៅដោយផលិតផលចិនហើយប្រជាជនជាច្រើនមានចំណាប់អារម្មណ៍ចង់រៀនភាសាចិនដើម្បីងាយស្រួលក្នុងការធ្វើការអាជីវកម្មជារួមបន្ទាប់ពីអាមេរិកបានដកខ្លួនចេញប្រទេសអ៊ីរ៉ាក់បានក្លាយជាទីផ្សារដែលមានសក្តានុពលមួយដែលកំពុងរីកចម្រើនមានតម្រូវការគ្រប់បែបយ៉ាងស្របពេលដែលមានធនធានធម្មជាតិដ៏សំខាន់ធ្វើឲ្យប្រទេសនេះក្លាយជាតំបន់វិនិយោគគួរឲ្យទាក់ទាញសម្រាប់ប្រទេសចិន ថ្មីៗនេះឯកអគ្គរដ្ឋទូតចិននៅអ៊ីរ៉ាក់បាននិយាយប្រាប់សារព័ត៌មានថាប្រទេសចិនទើបតែបានចាប់ផ្តើមតែប៉ុណ្ណោះទីក្រុងប៉េកាំងនៅមានគម្រោងជាច្រើនទៀតសម្រាប់ប្រទេសអ៊ីរ៉ាក់ចាក់ស្ដែងការពិខែឧសភានេះក្រសួងប្រេងអ៊ីរ៉ាក់បានបដិសេធកិច្ចព្រមព្រៀងពាណិជ្ជកម្មចំនួន3របស់ក្រុមហ៊ុនប្រេងឯកជននៅរុស្ស៊ីនិងអាមេរិកដែលបានព្យាយាមលួចទ្រព្យសម្បត្តិក្រុមហ៊ុននៅក្នុងប្រទេសអ៊ីរ៉
ប្រទេសចិនបានចាប់ផ្ដើមប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយសង្គមដែលមានលក្ខណៈជាប្រព័ន្ធផ្សព្វផ្សាយសាធារណៈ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 ដ
ហើយចតារបស់ប្រទេសចិនគឺពង្រឹងនិងពង្រីកអធិបតេយ្យរបស់ខ្លួននៅក្នុងប្រទេសនិងតំបន់ណាដែលលោកខាងលិចនិងជាពិសេសសហរដ្ឋអាមេរិកធ្លាប់បានគ្រប់គ្រងរួចមកហើយផ្ទុយនឹងការគ្រប់គ្រងដោយអំណាចយោធារបស់អាមេរិកចិនបានប្រើយុទ្ធសាស្ត្រអំណាចទុននៅក្នុងប្រទេសអ៊ីរ៉ាក់ជាពិសេសលើការវិនិយោគសេដ្ឋកិច្ចនិងនយោបាយមិនធ្វើអន្តរាគមន៍សម្រាប់ពេលនេះច្បាស់ណាស់ប្រទេសចិនកំពុងមិនតិចម្ដងៗក៏សាងចំហរបស
what I hate and finally make a move. I think of you and all the shit you don't do.